Hello everyone, today I would like to share with you how to make steamed sticky rice with jackfruit topping with coconut milk ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនអំពីរបៀបធ្វើបាយដំណើបចំហុយជាមួយខ្នុរនិងខ្ទិះដូង There are two parts in this recipe ចំពោះការបង្ហាញថ្ងៃនេះមាន2ចំណុច Part 1 I will show you how to make steamed sticky rice ជំហានទី1នាងខ្ញុំនឹងបង្ហាញជូនអំពីរបៀបចំហុយបាយដំណើប You will need គ្រឿងផ្សំមានដូចជា 1 cup of sticky rice អង្ករដំណើប1កែវ This sticky rice you have to soak it in the water at least 5 to 8 hours before you steam it បាយដំណើបនេះយើងត្រូវតែត្រាំទឹកយ៉ាងហោចណាស់ឲ្យបានពី5ម៉ោងទៅ8ម៉ោងមុននឹងយើងយកទៅចំហុយ 1 cup of jackfruit and I cut small pieces like this size ខ្នុរចំនួន1កែវខ្ញុំកាត់វាចំណិតតូចៗដូចនេះ 1 cup of coconut milk ខ្ទិះដូងចំនួន1កែវ 1/4 teaspoon of salt អំបិលចំនួន1/4 នៃស្លាបព្រាកាហ្វេ 2 tablespoon of sugar ស្ករសចំនួន2ស្លាបព្រាបាយ In a steam pot you put wax paper and put your sticky rice នៅក្នុងឆ្នាំងចំហុយនេះបងប្អូនអាចប្រើស្បៃឬមួយក៏กระดาษនេះបានដាក់អានេះกระดาษសម្រាប់ពេលយើងដាក់ចូលដុតនំនៅក្នុង oven ហ្នឹងដាក់กระดาษនេះក៏បានឬមួយក៏ដាក់ស្បៃក៏បានដែរដើម្បីដាក់អង្ករដំណើបទៅហើយយើងដាក់ចូលក្នុងនេះទៅចំហុយ Bring water to boil ដាំទឹកឲ្យពុះ and then you're going to put your steam pot inside this and you steam it on high heat for 20 minutes បន្ទាប់ពីទឹកពុះហើយយើងដាក់ឆ្នាំងនេះចំហុយបាយដំណើបយើងឲ្យកម្ដៅនៃចង្ក្រានហ្នឹងឲ្យខ្លាំងហើយចំហុយរយៈពេល20នាទី Then in a bowl បន្ទាប់មកនៅក្នុងកែវមួយនេះ we will put our coconut milk យើងនឹងចាក់ខ្ទិះដូងចូល our sugar ស្ករស salt អំបិល stir everything until sugar and salt dissolve កូរវារហូតដល់តែស្ករសហើយនិងអំបិលរលាយអស់ After that you're gonna put jackfruit បន្ទាប់មកយើងនឹងដាក់ខ្នុរចូលនៅក្នុងកែវនេះ 20 minutes later we're gonna transfer our sticky rice put in this bowl 20នាទីក្រោយមកបន្ទាប់ពីចំហុយបាយដំណើបយើងក៏បានយកបាយដំណើបយកមកដាក់នៅក្នុងកែវមួយនេះដែលមានខ្ទិះដូងដែលយើងលាយមុននេះបន្តិច Mix everything well together កូរបាយដំណើបហើយនឹងទឹកខ្ទិះដូងលាយចូលគ្នាឲ្យសព្វ and let it sit for 10 minutes បន្ទាប់ពីកូរចូលគ្នាហើយយើងទុកឲ្យវាបាយដំណើបហើយនឹងទឹកខ្ទិះដូងយើងឲ្យសព្វចូលគ្នាទុករយៈពេល10នាទី 10 minutes later
Bring the sticky rice back to the steam pot and steam it for another 10 minutes or until completely soft. 10 នាទីក្រោយមកសូមបងប្អូនយកបាយដំណើបដែលយើងត្រាំជាមួយខ្ទិះដូងអំបាញ់មិញនេះយកទៅចំហុយម្ដងទៀតចំនួន 10 នាទីឬមួយក៏រហូតដល់បាយដំណើបនឹងទន់ដូច្នេះយើងនឹងយកបាយដំណើបចាក់ចូលនៅក្នុងឆ្នាំងនេះទៅចំហុយ 10 minutes later, our sticky rice is completely cooked. 10 នាទីក្រោយមកបាយដំណើបយើងគឺឆ្អិនរួចរាល់ហើយ Please set it aside and let it cool down before you serve. សូមទុកវាម្ដុំទុកឲ្យវាត្រជាក់មុននឹងយើងញ៉ាំ Waiting for our steamed rice to cool down, we're gonna start making coconut sauce. នៅពេលដែលយើងកំពុងតែរង់ចាំបាយដំណើបឲ្យត្រជាក់យើងនឹងចាប់ផ្ដើមធ្វើទឹកខ្ទិះដូង Part 2 Coconut milk sauce វគ្គទី2គឺធ្វើទឹកខ្ទិះដូង You will need យើងត្រូវការ 1 cup of coconut milk ខ្ទិះដូងចំនួន1កែវ 1 teaspoon of sugar ស្ករសចំនួន1ស្លាបព្រាកាហ្វេ a pinch of salt អំបិល1ច្បិច 1 teaspoon of cornstarch ម្សៅឆា1ស្លាបព្រាកាហ្វេ In a pot, turn on the heat នៅក្នុងឆ្នាំងមួយនេះយើងបើកភ្លើង Put our coconut milk ចាក់ខ្ទិះដូងចូល Put salt ដាក់អំបិលចូល Put sugar ដាក់ស្ករសចូល Stir until salt and sugar dissolve កូរវារហូតដល់អំបិលហើយនិងស្ករសរលាយចូលគ្នា Keep stirring so your sauce don't get burned កូរវាដើម្បីកុំឲ្យខ្ទិះដូងយើងខ្លោចជាប់បាត When our coconut milk almost boil នៅពេលដែលទឹកខ្ទិះដូងយើងជិតពុះ we gonna mix in a bowl យើងនឹងលាយនៅក្នុងកូនចានមួយនេះ is our cornstarch we put 1 tablespoon of water យើងលាយជាមួយម្សៅឆាហើយនឹងទឹកចំនួន1ស្លាបព្រាបាយលាយចូលគ្នា លាយចូលគ្នា mix it well and then you put it in our coconut sauce បន្ទាប់មកពេលវារលាយចូលគ្នាហើយយើងនឹងចាក់វាចូលទៅក្នុងទឹកខ្ទិះដូងដែលយើងចម្អិននេះ Bring your coconut sauce to boil and it's done នៅពេលណាដែលទឹកខ្ទិះដូងយើងពុះគឺវាឆ្អិនហើយ Okay, here it is our steamed sticky rice with jackfruit topping with coconut milk sauce. Okay, បាយដំណើបជាមួយនឹងខ្នោហើយនឹងញ៉ាំជាមួយខ្ទិះដូងនេះគឺបានឆ្អិនរួចរាល់ហើយ Please try this at home សូមបងប្អូនសាកល្បងធ្វើញ៉ាំនៅផ្ទះ If you are new to my channel, please subscribe and hit the bell notification to get notified every time I upload new video. ប្រសិនបើបងប្អូនមិនទាន់បានចុច subscribe សូមជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗរបស់នាងខ្ញុំ Thank you for watching សូមអរគុណចំពោះការចំណាយពេលវេលាតាមដានរបស់លោកអ្នក